ចាប់ខ្លួនអ្នកដឹកនាំថតស្ពតពាណិជ្ជកម្មម្នាក់តាមបណ្ដឹងអឿនមូនីការឿងចាញ់សាច់អត់លុយ10ម៉ឺនដុល្លារ ស្ត្រីម្នាក់ជាអ្នករៀបចំកម្មវិធីថតស្ពតពាណិជ្ជកម្មកាលពីព្រឹកថ្ងៃទី9ខែមីនាឆ្នាំ2023ត្រូវបានកម្លាំងសមត្ថកិច្ចនគរបាលការិយាល័យព្រហ្មទណ្ឌកម្រិតស្រាលរាជធានីភ្នំពេញនាំខ្លួនឡើងតុលាការពាក់ព័ន្ធករណីមិនបំពេញកាតព្វកិច្ចចំពោះឧបករណ៍អាចជួញដូរបានស្ត្រីរូបនោះឈ្មោះហនសាលីអាយុ23ឆ្នាំមានទីលំនៅសង្កាត់កន្តោខណ្ឌកំបូលរាជធានីភ្នំពេញការនាំខ្លួនស្ត្រី អ្នកថតស្ពតទៅតុលាការត្រូវបានសមត្ថកិច្ចធ្វើឡើងតាមដីកាបញ្ជាឲ្យចូលខ្លួនរបស់លោកកឹមហុងសានព្រះរាជអាជ្ញារងនៃអយ្យការអមសាលាដំបងរាជធានីភ្នំពេញដើម្បីឲ្យឈ្មោះហនសាលីចូលទៅបំភ្លឺទៅលើបណ្ដឹងរបស់ឈ្មោះអឿនមូនីកាដឹងចោតប្រកាន់ពីបទមិនបំពេញកាតព្វកិច្ចចំពោះឧបករណ៍អាចជួញដូរបានពោលគឺពាក់ព័ន្ធចេញមូលលក្ខតិនបត្រគ្មានសាច់ប្រាក់សាច់ស្អុយប្រមាណ10ម៉ឺនដុល្លារ អាមេរិកប៉ុន្តែបើតាមឈ្មោះហនសាលីនិយាយថាលុយនោះគេបានសងទៅតាមបណ្ដឹងជាបន្តបន្ទាប់ហើយតែដោយមួយរយៈនេះដើមបណ្ដឹងត្រូវជាប់ឃុំខ្លួននៅក្នុងពន្ធនាគារទើបមានការខកខានក្នុងការទូទាត់ប្រាក់សូមបញ្ជាក់ថាស្ត្រីឈ្មោះអឿនមូនីកាក៏កំពុងជាប់ឃុំនៅក្នុងពន្ធនាគារដែរ ប្រូវីដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិជំនួយដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22:2018 HACCP និង GMP ប្រូវីដាទឹកស្ព្រីងសុខភាព